ូទស្សនិកជនជាទីមេត្រីកំពុងសមត្ថកិច្ចជំនាញបានឈ្មោះបង្ក្រាបបទល្មើសគ្រឿងញៀនក្នុងក្រុងប៉ោយប៉ែតបានឃាត់ខ្លួនជនជាតិថៃប្រុសស្រីចំនួន7នាក់ដកហូតបានអាវុធខ្លីពីដើមនិងគ្រឿងញៀនជាច្រើនប្រភេទនិងបានបញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យកាលពីល្ងាចថ្ងៃទី6ខែកក្កដាឆ្នាំ2023ដើម្បីអនុវត្តតាមនីតិវិធីបន្តលោកវរៈសនីឯកសៅសរឿនអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថាជនសង្ស័យដែលឃាត់ខ្លួនបានចំនួនទាំង7នាក់រួមមានទី1ឈ្មោះថាគិតធីចុងសុំបុតអាយុ23ឆ្នាំទី2ឈ្មោះថាស៊ីណាគិតសុងវិផុនអាយុ26ឆ្នាំទី3ឈ្មោះថាសិតណាវុតស៊ីណត្រាធុលណកុលអាយុ27ឆ្នាំទី4ឈ្មោះច័ន្ទឆនសុធិផាប៉ាអាយុ23ឆ្នាំនិងទី5ឈ្មោះថាភិរាផាតសៀកសាតអាយុ20ឆ្នាំឯទី6ឈ្មោះថាឌីឆាគិតសំផាន់អាយុ30ឆ្នាំនិងទី7ឈ្មោះថាថានីដាសុតសែងភេទស្រីអាយុ27ឆ្នាំអ្នកទាំង7អ្នកនេះបច្ចុប្បន្នស្នាក់នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យរីឯវត្ថុតាងរូមានអាវុធខ្លីចំនួន2ដើមបង2មានគ្រាប់ចំនួន22គ្រឿងញៀនប្រភេទម្សៅម៉ត់សថ្លាចំនួន 131.63 ក្រាមគ្រឿងញៀន13គ្រាប់ថ្នាំគ្រាប់ចម្រោះសង្ស័យមានសារធាតុញៀនចំនួន517គ្រាប់ថ្នាំគ្រាប់ពណ៌បៃតងក្រហម20បន្ទះជីងជីងថ្លឹងគ្រឿងញៀនចំនួន5លិខិតឆ្លងដែនចំនួន4និងវត្ថុតាងមួយចំនួនទៀតគួររំលឹកផងដែរថាកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2023វេលាម៉ោង11ថ្ងៃត្រង់នៅចំណុចភូមិមិត្តភាពសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានករណីផ្ទុះអាវុធកើតឡើងបន្ទាប់មកដោយមានការណែនាំពីលោកឧត្តមសេនីយ៍តូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យនិងជាការសម្របសម្រួលពីឯកឧត្តមកើតសវណ្ណរ៉េតព្រះរាជអាជ្ញាសាលាដំបងខេត្តបន្ទាយមានជ័យទើបកំឡុងនគរបាលអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតបានធ្វើការស្រាវជ្រាវនិងកំណត់មុខសញ្ញាចុះបង្ក្រាបឃាត់ខ្លួនជនជាតិថៃទាំងនោះកសាងសំណុំរឿងទៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យដើម្បីចាត់ការតាមនីតិវិធីច្បាប់